ចា កងពាន់ទី2 ចិត្តចាប់យោងមកហើយ បរិយជលសាសុកសែនជ័យរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអាន។ ចា ឯកឧត្តមឃើញថាឯកសន្តានឲ្យតពណ៌បៃតង គឺជាទូក ចា ខេត្តតាកែវ ដែលទទួលបានការឧបត្ថម្ភដល់ពងពោះពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអាន ជាមួយនឹងក្រចេះក្រុងថ្មីសម័យដៃជោរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីអឹមឈុនលឹម។ ចា ទូកនេះស្ថិតនៅក្នុងវត្តរដ្ឋបាឡារាម ចា ប៉ាឆា ខេត្តកាចេះ។ ទឹមគ្នា ខ្សែទឹកខាងក្រៅហាក់ដូចជាលូតជាងបន្តិច។ ចា កាចេះក្រុងថ្មីសម័យដៃជោមានប្រៀបតែបន្តិចតួចទេ។ ទូកនេះបកៀកបកាត់គ្នាមែនតែនតែម្ដង។ បើក៏បើសិនជាឯកស្ថានដូចគ្នា ថាទូកតែមួយ តែឯកស្ថានខ្សែទឹកខាងក្នុងពណ៌បៃតង ឯកស្ថានខ្សែទឹកខាងក្រៅពណ៌ក្រហម។ អាយ៉ា មកសកត់ក្បាល ចា ទន្ទឹមនឹងស្មារាំង ទន្ទឹមនឹងស្មារាំង។ ចា យងកង់ពាន់ទី2 បរិយជលសាសុកសែនជ័យ ចា ទូកខេត្តតកែយើងទៀតហើយ ស្រុកបរិយជលសារបស់ឯកឧត្តមអបនាយករដ្ឋមន្ត្រីសុកអាន ចាញ់ម្ដងហើយកាលពីជើងទី1 ជើងទី2នេះហាក់ដូចជាមានប្រៀប។ ចា ស្ថិតតែខ្សែទឹកខាងក្រៅឯកស្ថានពណ៌បៃតង ក្រចេះក្រុងថ្មីសម័យដៃជោ ចា ឯកឧត្តមទេសរដ្ឋមន្ត្រីអឹមឈុនលឹម រដ្ឋបាឡារាម បាឆា ក្រចេះ ក្រចេះក្រុងថ្មីសម័យដៃជោ ឥឡូវនេះឃើញថានៅតែមានព្រាបប្រហាក់ប្រហែលគ្នា អត់ទាន់ឈ្នះ អត់ទាន់ចាញ់ទេ។ ខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រាបបន្តិចហើយ តែបន្តិចបន្តួចទេ។ ខ្សែទឹកខាងក្នុងក្រចេះក្រុងថ្មីសម័យដៃជោ កាលពីជើងទី1ឈ្នះម្ដងហើយ ឈ្នះបរិយជលសាសុកសែនជ័យ ឥឡូវនេះឃើញថាឈ្នះទៀត ជើងទី2ឃើញថាព្រៀបឈ្នះទៀត ក្រចេះក្រុងថ្មីសម័យដៃជោឈ្នះទៀតក្នុងជើងទី2។